បាទសួស្តីកូនប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គមYouTube ទាំងអស់គ្នាបាទឆាណែលសេវើរងវ៉ៃរងប្រិយមិត្តទាំងអស់មកតាមដានព័ត៌មានថ្មីមួយទៀតហើយដែលតកតោជាមួយនឹងមេរោគផ្ដាសាយជ្រូកបាទកុំអោយខាតពេលយូរយើងទៅតាមដានទាំងអស់គ្នាតើមានបញ្ហាអ្វីទៅជាមួយនឹងមេរោគជំងឺផ្ដាសាយជ្រូកនេះបាទជ្រូកជាង 38,000 ក្បាលនៅប្រទេសចិនត្រូវបានសម្លាប់ចោលដោយសារមានការផ្ទុះនៃជំងឺផ្ដាសាយជ្រូកដែលគេតែងតែហៅថា has one and one បាទចង់ដឹងថាយ៉ាងណាយើងទៅតាមដានទាំងអស់គ្នាបាទចិនបានសម្លាប់ជ្រូកជាង 38,000 ក្បាលដែលចិញ្ចឹមជ្រូកនិងជាប្រទេសមានទម្លាប់ទទួលទានសាច់ជ្រូកក៏ច្រើនជាងគេដែរនៅលើពិភពលោកពេលនេះកសិករចិនកំពុងតែព្រួយភ័យដោយសារតែការរីករាលដាលនៃជំងឺផ្ដាសាយជ្រូកដែលធ្វើឲ្យជ្រូករាប់ម៉ឺនក្បាលគឺត្រូវបានស្លាប់កាលពីថ្ងៃទី 23 បាទសំតោកាលពីថ្ងៃទី3ដើមខែសីហានេះចិនរកឃើញជ្រូកកើតផ្ដាសាយមួយករណីដំបូងនៅក្នុងផ្សារនៃខេត្តហ៊ីឡុងជៀងភាគឦសាននៃប្រទេសហើយដើម្បីជាកិច្ចការពាររដ្ឋអំណាចមូលដ្ឋានបានអាកោជ្រូកនៅមូលដ្ឋាននោះអស់ជាង 1000 ក្បាលជាច្រើន 1000 ក្បាល ជាង 10 ថ្ងៃក្រោយមកករណីទី2បានផ្ទុះឡើងនៅភាគកណ្ដាលនៃប្រទេសម្ដងតែស្ថិតនៅចម្ងាយជាង 2300 គីឡូម៉ែត្រពីករណីទី1បាទគួរបញ្ជាក់ដែរថាជំងឺផ្ដាសាយជ្រូកគឺជាប្រភេទជំងឺថ្មីមួយដែលអាចចម្លងទៅលើមនុស្សគ្រប់វ័យនិងបង្កដោយវីរុស has1n1 ឆ្លងពីមនុស្សម្នាក់ទៅមនុស្សម្នាក់ទៀតបានយ៉ាងងាយស្រួល ដែលបង្កឲ្យមានជំងឺធ្ងន់ធ្ងរនិងបណ្ដាលឲ្យស្លាប់ថែមទៀតផងបាទចំពោះករណីនេះគឺពិតជាសាហាវមែនទែនជំងឺផ្ដាសាយជ្រូកបានផ្ទុះឡើងនៅប្រទេសចិនវិញទៀតទៅហើយបាទជំងឺផ្ដាសាយជ្រូកនេះអ្នកជំងឺតែងតែមានអាការៈគ្រុនក្តៅកម្ដៅឡើងពី 38 អង្សាសេក្អកឈឺបំពង់កឈឺក្បាលឈឺសាច់ដុំឈឺសន្លាក់ និងរោគសញ្ញាមួយចំនួនផ្សេងទៀតដូចជាហៀរសំបោរក្អួតនិងរាគជាដើមដើម្បីការពារនៅការឆ្លងជំងឺផ្ដាសាយជ្រូក has1n1 លោកអ្នកគួរតែពាក់ម៉ាស់ឬក្រមាគ្របមាត់ច្រមុះគ្រប់ពេលដែលក្អកឬក៏កណ្ដាស់លាងសម្អាតដៃនិងសាប៊ូឲ្យបានញឹកញាប់និងអនាម័យខ្លួនជាប្រចាំ ចំពោះការចំអិនសាច់ជ្រូកវិញគឺត្រូវតែចំអិនឲ្យបានឆ្អិនល្អមុននឹងបរិភោគជាពិសេសលោកអ្នកត្រូវតែសម្អាតផ្ទះស្បែងនិងបើកទ្វារឬបង្អួចឲ្យមានខ្យល់និងពន្លឺចេញចូលឲ្យបានល្អផងដែរបាទសូមប្រិយមិត្តទាំងអស់ដែលបានតាមដានព័ត៌មានពី Channel សេវាទាំងអស់គ្នាបាទសូមប្រុងប្រយ័ត្នចំពោះករណីផ្ដាសាយជ្រូកបាទគឺពេលនេះបាទផ្ទុះឡើងម្ដងទៀតហើយដែលកាលពីមុនយើងក៏មានដែរនៅក្នុង ប្រទេសកម្ពុជាយើងបាទពេលនេះបានផ្ទុះចេញពីប្រទេសចិនវិញម្ដងហើយបាទសូមអរអោយប្រិយមិត្តទាំងអស់គឺប្រុងប្រយ័ត្ននិងជួយប្រាប់ទៅដល់សាច់ញាតិបងប្អូនមិត្តភក្តិទាំងអស់គ្នាឲ្យប្រុងប្រយ័ត្នចំពោះជំងឺមួយនេះដែរគឺវាកាចសាហាវដែរជំងឺផ្ដាសាយជ្រូកនេះបាទចំពោះអត្ថបទនេះឆានែលសាវ័តក៏សូមបញ្ចប់ត្រឹមប៉ុណ្ណេះបាទសូមអរគុណសម្រាប់តាមដានទាំងអស់គ្នាបាទបើសិនជាពេញចិត្តហើយ ចូលចិត្តក៏ជួយចុច like ជួយ subscribe ហើយជាមួយនឹង comment ផងដែរដើម្បីឲ្យ channel server ទទួលបានប្រិយភាពពីសង្គម YouTube ទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា